ខ្ញុំបានឃើញស្រែបងប្អូនឃើញការងារជីវភាពរស់នៅប្រចាំថ្ងៃរបស់បងប្អូន សប្បាយ ខ្ញុំរំភើប ទៅជួយ ជួយបងប្អូនកសិករ ឲ្យមានទីផ្សារលក់ស្រូវក្នុងតម្លៃសមរម្យ ដើម្បីសល់ទូទាត់ទៅសល់គ្រប់គ្រាន់ចិញ្ចឹមជីវិតយើង អរគុណបងប្អូន សប្បាយចិត្តមែនទេ ជ័យយោគណៈបកសង្គ្រោះជាតិ ជ័យយោគ